កន្លែងហៅទីឬក៏គ្រូទីដែលស្ថិតនៅក្នុងស្រុកថ្មគោយើងផ្ទាល់តែម្ដងណានិយាយទៅខ្ញុំស្វែងរកយូរហើយទៅបានថតចែករំលែកចឹងណាតែកន្លែងលោកមាគឺមើលឆុតដែរហ្នឹងណាកន្លែងលោកមាគាត់មើលតាមថ្ងៃខែឆ្នាំកណាតខែខ្មែរឆ្នាំខ្មែរកុំភ្លេចសម្រាប់អ្នកទាំងអស់គ្នាអ្នកណាមានបញ្ហាផ្ទាល់ខ្លួនឬក៏ចង់លំហែអារម្មណ៍កំសាន្តអារម្មណ៍ទៅសាកទៅសំខាន់ទេសភាពនៅផ្ទះរបស់គាត់ណា fresh ស្រស់ស្រាយខ្លាំងមែនទែនតើឥឡូវខ្ញុំទៅប្រាប់ផ្លូវទៅកន្លែងនេះសម្រាប់អ្នកដែលគាត់មកពីខាងផ្លូវមកពីបាត់ដំបងអញ្ចឹងឃើញរង្វង់មូលថ្មគោរបស់យើងមួយណាអញ្ចឹងជីឆ្វាយវាមកនិយាយទៅទីតាំងនេះថតឲ្យមើលច្បាស់ហ្មងគឺមកររង្វង់មូលថ្មគោលឲ្យឃើញសិនណាសម្រាប់អ្នកដែលគាត់មិននៅថ្មគោលសម្រាប់អ្នកនៅថ្មគោលគេមើលបន្តិចគេយល់ហើយអញ្ចឹងខ្ញុំធ្វើដំណើរទៅកាន់អនុវិទ្យាល័យគោកឃ្មុំអញ្ចឹងសាលាគោកឃ្មុំគឺយើងជិះត្រង់ទៅនេះផ្លូវទៅបវរហ្មងកំបាត់ណាគឺទៅត្រង់ដូចខ្ញុំថតឲ្យមើលអញ្ចឹងហើយយើងជិះឲ្យផុតរ៉ាតែផ្លូវនឹងត្រូវត្រង់រហូតនិយាយទៅគោលដៅគឺរកសាលារៀនគោកឃ្មុំឲ្យតែឃើញមកសម្រាប់ផ្លូវបាត់ចូលផ្ទះគ្រូគឺនៅខាងស្ដាំដៃនៅទល់មុខសាលាហ្នឹងឯងសំខាន់អនុវិទ្យាល័យគោកឃ្មុំនៅទល់នឹងបឋមសិក្សាគោកឃ្មុំដែរអញ្ចឹងយើងជិះមកនេះអើយមិត្តភក្តិខ្ញុំថតពីក្រោយណានិយាយទៅងាយស្រួលរកទេជិះឲ្យផុតផ្លូវរហូតមកព្រោះផ្ទះអត់ច្រឡំគេទេផ្ទះគឺផ្ទះថ្មមួយនឹងធំប៉ុណ្ណាណៃអត់មានណាគេមានដូចទេតាមហ្នឹងនិយាយទៅអត់ពិបាករកទេផ្លូវត្រង់រហូតបានន័យថាបើអត់តន់ឃើញផ្ទះបានន័យថាអត់តន់ដល់ជិះឲ្យឃើញណាផ្ទះថ្មមួយហ្នឹងឯងហើយចង់បញ្ជាក់អ្នកទាំងគ្នាបន្តិចក្នុងវីដេអូរបស់ខ្ញុំវាជា content របស់ខ្ញុំត្រូវថតចែករំលែកអញ្ចឹងកុំឲ្យអ្នកទាំងគ្នាមកជេរខ្ញុំថាខ្ញុំងប់ងល់នឹងជំនឿខ្លាំងអីណាអត់ទេជឿដោយការពិចារណារៀងខ្លួនណានិយាយទៅកន្លែងគាត់គឺគាត់មើលរឿងត្រូវច្រើនដែរព្រោះបើខ្ញុំហ៊ានចែករំលែកអញ្ចឹងណាហើយគាត់មើលមានក្បួនខ្នាតបើគាត់ត្រឹមត្រូវច្បាស់លាស់សម្រាប់អ្នកដែលគាត់ចង់មើលរឿងគូរឿងអីត្រូវមិនត្រូវអីហ្នឹងក៏ទៅព្រោះគាត់និយាយច្បាស់ចំហ្មងបើអ្នកគ្នាជឿមិនជឿក៏អត់តាមអ្នកទាំងគ្នាទេចេញពីហ្នឹងក៏រៀបចំឲ្យវ៉ាន់ជូនភ្ញៀវដែលគាត់មានមុខចំខ្លាំងគាត់ឆាត់មកតែខ្ញុំនិយាយទៅមករយៈនេះលក់ដាច់ខ្លាំងមែនតើហ្មងចង់ហៅតបឆាត់ភ្ញៀវតបមិនចង់តន់ផងហើយសម្រាប់តម្លៃវិញតែ$4កន្លះទេអាចសាក់បានណាអរគុណ